ការកូនមុនវាខាតការកូនមុនជាង10ឆ្នាំមុនការឲ្យចំណេញបានកាក់ខ្លាញ់ស៊ីបាន3ខែឥឡូវមកកូននេះទៀតឯងចាប់ការភ្លៀងចាប់ការភ្លៀងគាត់តែភ្ញៀវចូលភ្លៀងកឹកការឲ្យសម្រាប់សម្រួលចំណេញបាន4000ហេងវិញហ៎អាភ្លៀងខ្លាំងប៉ុណ្ណឹងហើយនៅចំណេញទៀតដោយសារភ្ញៀវស៊ីអត់កើត ឯងឯងអាឯងអឺមកអត់ឆ្លើយចឹងឯងចាងបែកពណ៌ខ្មៅហៅបងលែងលឺ អញលឺហើយបែរខ្ជិលឆ្លើយ ហេស្រីណាមិនជឿដួងចិត្តសោកា មែនទេស្រីណាមិនឈឺបើកដាលមុខមកដៃហ្នឹង ហីស្អីគេឯងឯងយំធ្វើអី អេឯងវាខ្ញុំវាយំវាស្ដាយហ្នឹងណា ស្ដាយស្អីគេ បើដឹងតែការកូនហ្នឹងចំណេញអាបងទុកការថ្ងៃតែមួយហ្មងណា បើហើយទៅជាយំស្រែកអញ្ចឹងទៅណា វានឹកអាណិតភ្ញៀវមកអត់តាន់បានស៊ីអីខ្លះចងដៃបកទៅផ្ទះវិញហើយយើងជួលចំរោងវាលិចភ្ញៀវការកូនភ្លៀងយើងកប់ផុកឯដល់ចំណេញទៀតណា ឯងសំណាងបានភ្លៀង ឯអាណិតពួកអកដង មិនឯង មកលេងមានបានលេងបា3បត់ឥឡូវទៅទូភ្លៀង ឯងយើងចំណេញចំណេញដោយសារភ្លៀង ចំណេញចំណេញចេះទេចំណេញយើងលក់ចានចុងភៅ សល់បានចាន4 ហើយ 5 ចេះឆ្ងល់ក៏ភ្ញៀវចាប់ហូបអស់ទៅផ្ទះអស់បាត់ចានដល់លីងហើយចេះឆ្ងល់ចេះចានអាណាលួចស្រាប់រាំងភ្លៀងទៅនៅគុំចេកមកកភ្លុះ ប្រមូលឡើងមកកណោ បាត់មិញខ្ញុំប្រមូលយកទៅលក់បានជាង100000 ចំណេញទៀត និយាយរឿងការយើងនឹកឃើញកាលរឿងយើងនៅក្មេងឯង មុខឯងនោះហ៎ ហើយ និយាយពីខ្ញុំតាមស្រឡាញ់ឯងកាលពីក្មេងស្រឡាញ់ចិត្ត10ឆ្នាំអត់បាន មិនមែនខ្ញុំស្រីចិត្តងាយណាឯង ដល់មកបានបានថ្ងៃដាលៀន ហ៎បានស្អីថ្ងៃដាលៀងឯង បើគុំបានគុណបុណ្យថ្ងៃដាលៀនឯងឯងអញគ្មានបានគ្នាទេ បានស្អីគេឯងអត់ចេះខ្មាស់គេអីហ៎ កាលហ្នឹងឯងដើរមកមើលលេងបុណ្យដាលៀនអាក្មេងៗស្ទាវហ្មងធ្វើបាបឯងបានខ្ញុំជួយវាយវាទេណាបានឯងស្រឡាញ់ខ្ញុំហ្នឹងណា អូមែនហ្នឹងកាលហ្នឹងបានឯងជួយខ្ញុំតា ខ្ញុំកាលមុនជើងកាងណា មកឯងអូមកឯងក៏នោះល្អណាបង ហ្នឹង ដល់វាយគេពេញភូមិ វាយពេញភូមិរំវងក្នុងវងអាទិត្យមួយថ្ងៃកាលនោះ ហ្នឹងហើយ គ្រាន់តែចាក់រំវងគឹបគេមកគឹបគឹបអត់ស្អែមគេចេះគ្រាន់រំកែវស្រីស្រីដួលមកធេល ហ៎ ខ្ញុំទៅដល់ដាក់ខ្ចត់ខ្ចត់ខ្ចត់ស្លាប់ចាប់លើកឡើងមកដឹងគ្នាជើងខ្វេមខាង បង ដើរគៀគ្នា ធ្វើបាបគ្នាមកឯងមុន មក ឯងមើលមុខមើល ហ្នឹងជើងកា ក្រោយផង អើ ហ្នឹងហើយហើយ ឥឡូវឯងណា មិនបង លុយកាក់ចំណេញ យើងចំណេញអញ្ចឹងយើងយើងបានលុយយើងគិតយកធ្វើអី គិតទៅភ្ញៀវគេយល់យើងណាស់ភ្លៀងប៉ុណ្ណាឥឡូវចេះយើងចំណេញបាន3000យើងដក1500ឲ្យកូនធ្វើដើមរស៊ី ហ្នឹងហើយអាណិតកូន ហើយនៅសល់1000ទៀត1500ទៀតយើងទិញម៉ូតូមួយគ្រាន់ដប់នេះទៅវត្ត អូ ឲ្យសាកសម ហ្នឹងហើយហ្នឹង ហើ ហើយ យយើងបន្តមុខរបរតទៅទៀតទៅណា អាអា ហើយមិនមិនយើងប្រកាសកូនមួយទៀត អ่ะស្អីហ្នឹងឯង ជំរាបសួរបង ចុះអាណាយកព្រាយដើមចេកមកអា ហើយយកសក់ ខ្ញុំ អីហ្នឹង ពុនខ្ញុំ ខ្ញុំប្រពន្ធជីម អឺនិយាយ អើយឯងហើយវាថៃណា គ្នាខ្យល់គោខំកែង គ្នានៅឲ្យស្ងៀម ហើយយក រឿងគ្រួសារខ្ញុំអឺស្ងៀម ឯគ្នាអញ្ចឹងអត់ឲ្យជួយគ្នាអ្នក អឺ លាប់ញ័រញ័រដល់ក តា ហា ស៊ីមុខចំនួន បាទបង អើយឯងខ្ញុំមិន បាទ គៀងបេះដូង អូ ទៅយ៉ា អារឿងមុខចំនួនហ្នឹងបងកំភៃស្អែកធ្វើតាតាមខ្ញុំមកសញេវលុយ ឯង ញ៉ាំ ញ៉ែលឿនលឿនហ្នឹង ហ្នឹង ឲ្យគេផ្ញើលុយមកមុនមក ហ្នឹង នេះចុះខ្យល់ អឡូ ណែស្ងៀមគ្រួសារខ្ញុំ អារឿងអារឿងអូអារឿងកោហ្នឹងអីអត់អីទេបងយោយោយោ យក យោយោ ហើយឲ្យផ្ញើលុយមកមុនផងឯង បាទរឿងលុយកុំភ្លេចបងបាទ2ម៉ោងទៀតខ្ញុំទៅយកបង ចា អរគុណ ចាបាយបាយបង ការ បាយបាយបង នេះរកស៊ី បតី គេរកស៊ីណាឯងហើយអ្នក និយាយប្តី មុខចំនួនទូចតាចបង និយាយពីប្តីប្រពន្ធសំនេះដូចលីតកង់ឯចង្វាក់កង់អញ្ចឹង គេថាប្រុសល្អគូនឹងស្រីស្អាតបង ដល់អញ្ចឹងមើលទៅសំនេះឯងដូចឆ្កែឆ្មាអញ្ចឹង អ្នកឯងអ្នកអូនណាអូនអ្នក ចា ខាត់ទៅនោះទីឯងខ្ញុំចាំងភ្នែកនេះរោប អាឡូបង អូ បាទលើក្រោយមីសេកមកអញ្ចឹងខ្ញុំទប់លំនឹងតន់ អូ អូ2លានដុល្លារហ្នឹងបងហ៎ ស៊ីបងអូ អូបងបាត់កន្លះម៉ោងទៀតខ្ញុំទៅយកបង អឺ ហើយចុះខ្យល់អីគួចទឹកជីម៉ែមកដល់ផ្ទះខ្ញុំ រឿងតូចតាចគិតថាមករលបងតិច ចាំមានអីគ្នាឯងការងាររកស៊ីធំដុំហ៎ គិតចែកចង់ជរៀបរឿងមួយបងប៉ុន្តែដូចមិនហ៊ាននេះ ថាមានការអីហ៎និយាយមក ខ្លាចមិនទេ រកស៊ីមានបាន និយាយទៅចេះចង់អៀន និយាយអៀនមាត់ បាញ់លើសូថាគេឲ្យទៅយកលុយប្រហែល យកណាបងយកប៉ុន្តែរឿងចង់ជរៀបបងបន្តិច ជរៀបបន្តិច ទេ ចេញកពីកំប៉ុងហ៎បង ចាអត់មានលុយទិញកោហូប ឯង ឲ្យតែបងពីកំប៉ុងសោះហ្នឹង សិតដុល្លាររាប់លានឯងមកខ្ចីកពីកំប៉ុង ឯងឲ្យទៅបង នេះនេះគួរឲ្យអត់ទេ ចុះមកទៅចិត្តអាក្រក់អីគ្នាឯងជីមើលអ្នកស្រុកអ្នកភូមិខ្ញុំមិនទៅទេប៉ុន្តែនៅក្នុងនោះហើយទៅណាមកណានេះ លឺលបងការកូនហើយហើយ ការហើយ ចាហើយចាំមិនសាច់ មិន ឈាម ដែរបង ដឹងដែរប៉ុន្តែធ្វើពើនេះថ្ងៃការនោះដូចទៅជំរាបអានទឹកជីមកដែរ ជំរាបតើ មកឃើញមកទាំងប្តីទាំងប្រពន្ធ មកទាំងប្តីទាំងប្រពន្ធ ប៉ុន្តែក្នុងសភៅដូចអត់ឃើញចំណងដៃ ដឹងមិនចេះឯងតិចដូចអត់ចងដៃហ្នឹងហី ជីម ចា តាកូនខ្ញុំហ្នឹងភ្លៀងនិយាយពីភ្លៀងកុកកុកប៉ុន្តែភ្ញៀវនៅតែមកចំណេញណា ចំណេញហ្មង សល់សល់3 4000នៅផ្ទះដែរ ដុល្លារយូរនោះ បាទអឺ អូយធ្វើដឹងចំណេញធ្វើមិនបានចំណេញចឹង អូចុះយើងហៅគេមកបងប្អូនចិត្តខាងក្នុងស្រុកក្នុងភូមិមានណាគេចោលខ្ញុំទេគេឲ្យតែហៅគេមកហៅគេមកហើយ ចា អូយអញ្ចឹងតែយើងស្គាល់គេយើងហៅគេគេមកគេចង់ដៃយើង ចងដៃ អូតាហៅគេមក អូស្រុកយើងឥឡូវតូចណាស់ក៏50000ដែរ លុយខ្មែរយើង50000 ខ្មែរ50000ដុល្លារ20 5 10អីចឹងទៅតាមចិត្តតាមឆ្ងាយ ចេះលបងខ្ញុំកាត់រឿងកទៅយកខ្ញុំភេទហ្នឹងបង អា ព្រោះផ្ទះខ្ញុំឆ្នាំងក្តៅហ៎ អាឥឡូវតោះឯងទៅឲ្យចឹងចាំតិចចូលទៅយក ក្រោយបង ខ្ញុំទៅមុនដែរ ជំរាប ស្លៀកពាក់ ចាជំរាបលាអ្នកបង ម៉ែឃើញអត់ ឃើញមិនមកពីស្អែកឯងហ្នឹង ឯងវាអត់កើត អីអត់កើតមិន អញបាន20ឆ្នាំតាន់មានមួយផង ឯងចង់ថាម៉េចហ่าអត់មានមួយចង់ឯងនៅតែណែនេះមកមកសក់ក្បាលឡើងស្កៅអត់មានណាមកទៅលក់មាសដូរលុយដូរអីគេអត់ទេ ណែកាត់ហួរពីកាត់ហើយមិនមែនស្កូវតាលើហ្នឹងណាអាក្រោមក៏ស្កូវដែរ ឯងថាស្អីគេក្រោមស្កៅមិន មើលនេះអីគេនេះបានអាស័យនេះនេះនេះ អូពុកមាត់ឯងស្កៅហ៎ អើ មកបន្ទោគេមិនកើត យើងកាត់ចេះ ខ្ញុំចង់អង្គុយទេឯងខ្ញុំស្លៀកសលុយអង្គុយណា ចែចង់និយាយចែយើងមានកូនការដូចគេចំណេញងាប់ហ៎ដុល្លារកាក់កាក់ តែមិនដឹងធ្វើមិនទេឯងមានកូនណាកាបំកា5ឆ្នាំតើមានមកគ្រាប់ផង បើថាយើងអត់មានកូនយើងរៀបពិធីបន់ទៅវាបានខ្លាចគេចូលបន់តិចតួចឥឡូវចេះ មិនឯង នឹកឃើញ ឃើញអីគេ ខួបកណើតធ្វើខួបកណើតទៅ អូយឯងខួរកំណើតបានតែក្មេងតូចតូចឯងឡើងស្កើហើយហ្នឹងធ្វើខួរកំណើ អី ត ទេឲ្យតែមានអ្នកចូលរួមចងដៃយើងធ្វើបានតោះឥឡូវមិនបាច់គិតអីច្រើនផែនការទុកបងអ្នករៀបចំ អញ្ចឹងទៅរៀបចំមើលភ្ញៀវមើលអីឯងហ៎ឯងនេះដើរលឿនជាងខ្ញុំហ៎ដើរ កែវាសនាឥឡូវរឿងបាក់រូបតិចហ៎បងអើយឥឡូវពងពិបាកចិត្តអារឿងនាងអាម៉ាយ៉ានោះស្រឡាញ់ឯងទៀតដឹងឯងនេះវាខ្លាចពោះដែរប្រឹងប្រឹងអាម៉ែឪនោះនៅឃើញថាឲ្យទៅរៀនបើកបររៀនបើកបរ2ឆ្នាំបានប្រាក់មីមកហើយបានអីហើយអត់បើកបរបបឲ្យឯងទៅបើកនោះកណូរក្រោ ខ្ញុំអ្នកកាប់ដីរាល់ថ្ងៃមិនដែលសងវែកព្រឹកមិញហេងពេកកាប់ចំរុនពោះវែកក្របីគាត់តែឃើញវាភ្លាមអូយខ្ញុំភ័យអើយភ័យក្លែកទៅឃើញស្រីចាប់ពោះវែកក្របីឲ្យមើល មកគេនេះស្អីគេចាប់ពូវែកក្បី អើ គឺអង្គុយពោះឯគោមុនរត់ចង់ហ្នឹងឯងស្បត់អាទៀត អញចាប់ពូជួ អើបើចឹងត្រូវ ពូវែកជួឯងបញ្ញាស្រីឯងឃើញអត់ឃើញទេអញផឹកមើលមើលអូយអញកាប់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 ចំយន្តហោះកាប់ ចង់អីគេ កាប់បានយន្តហោះ វាមិនដែលទេអា អញកាប់ដេកបានយន្តហោះ អេម៉ែឲ្យអញកាប់មកយកហើយចំមកបែង យន្តហោះក្មួយអញយន្តហោះជួឯងវានៅដីវាកប់វាលេង បានហើយដាក់អញចុះអញធ្ងន់ណា អាពួកនេះលេង ដល់ដល់កន្លែងរត់ត្រីណា ពួកនេះលេងប្រៃក្រងកោបណា បងបើដាក់អញចុះរត់ធ្ងន់ណា ទៅណាទៅណី តូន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  បងទៅណាទៅណី បងកន្លែងណា ហេតិចទេដល់ហើយ ណាទីនេះ អើ អត់ចំណឹកដោរអញអញជាឯងហត់ណា ជីអញហត់អញនៅពីលឺនេះរួយជើងចង់ងាប់ហើយ អាហ្នឹងឯងថ្ងៃជីលើអញហ្នឹងឯងហត់ហ្នឹងឯងហត់ ដើរតិចទៀតដល់ចង់ជាបត់អា ជាងបត់អីគេ ពុនស៊ីសៀង យេចេះច្រៀងទៀតអាមុខចឹងសោះ ហីដើរដើរដើរងំជាងដល់ឯងបើអញជាងលេងតិចទៅ ងើឡាយសាមកចុះអញចាំអង្គុយមើលឯង អញអញអញចង់សុំភ្លេងលេងពុនស៊ីសៀងមួយ ងាប់បា ព្រោះណាឯងមើល ហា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 អោឯង ខ្ញុំជាអ្នករកត្រីរាល់ថ្ងៃមិនដែលនឹកព្រួយព្រោះខ្លួនខ្ញុំមួយមិនដឹងជារកស៊ីអីឲ្យលោកឲ្យតោទៅជុំស្រែកហូដូចក្មេងអានេះដីថ្ងៃនេះហេតុអីចេញទៅរកត្រីបានសិតធំធំបាននិយាយរឿងត្រីខ្ញុំតែងយកពេលទៅលក់ទុកពី3ភ្លក់គ្រាន់តែឲ្យដឹងរសជាតិត្រីរស់ត្រីក្រាញ់មានរសជាតិឆ្ងាញ់មិនចាញ់ត្រីឆ្វៀតសូមប្រាប់ថែមទៀតបើធ្វើត្រីងៀតវារឹតតែឆ្ងាញ់យើចប់ អើ រត់ អូជាងលយ ឯង រត់អស់គោ4នឹម ឯងហ្នឹងឯងម្ចាស់បត់ស៊ីសៀងហ៎ អា នេះតារានេះប៉ុណ្ណានេះអត់ទាន់មាត់ហងនេះ ហីតារាបត់អី អេឯងកុំភ្នាល់សម័យឥឡូវដែរពិតកែវាសនាមែនបើឯងលើមើលចកេះរៀងរាវអូន អីគេ កេះរៀងរាវ ចកេះរៀងរាវ អើបត់លោកតាសិនស៊ីមុតបត់រំវងហូ អេប្រមាញជ្រឿព្រោះណា អូឯង អួតសិនអ្នកចម្រៀងលយទៅច្រៀងបត់ចង្កេះរៀងរាវ អឺ ប្រមាញជ្រឿព្រោះ ឥឡូវយកយកភ្លេងយកភ្លេង មិនភ្លេងទេភ្លេងណៅអត់ចេះលេងទេ អឺបងបងភ្លេងបាច់ទេ ចកេះរៀងរាវ ច្រៀង រំវងឲ្យមើល ចាំបាក់រត់ចាំរំចាំរំ អេបងភ្លេងបាច់បាច់ភ្លេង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 បាច់ទេភ្លេងភ្លេងបាច់ អត់ទេអត់ភ្លេងលាតត្រូវទេ អោះតោះចាំរំ ចង់កែងអើយរៀងរាវអើយដូចស្អីទៀវដូចស្អីទៀវទេពកញ្ញាដូចកញ្ញាដូចកញ្ញា អីអា រំសំអើយអចាអើយតារាច័ន្ទតារាច័ន្ទ ដាច់ខ្យល់ឥឡូវហើយ អញចាំរំវងពីរនាក់វាទៅស្មោតអីណានោះវិញ ហិនរ៉េប វាមិនដែល រ៉េប ហាអាំ ណែ ម៉េ អញនិយាយរឿងបងត្រីថ្ងៃមុនអញបងអាបងបងត្រីចូលទីអា វាមិនដែលបងត្រីបានទាទេអា ចូលបើទាដាច់ឆ្នាក់ឯង មានទាដាច់ស្នាក់ទៀតហើយម្ចាស់គេតាមជួយនេះ ហើយមកថ្ងៃមុនបងបានអាបងក្រោយផ្ទះហ្នឹង អាបងក្រោយផ្ទះឡៃដើមកន្លាញ់ហ្នឹង អើបងដើមកន្លាញ់បងបងលុយចូលឆ្លាមអា វាមិនដែលបងតូចមួយបងបានឆ្លាមវាមានតែត្រីរស់ត្រីផ្ទក់ត្រីកព្រាចអស់អា អូអូនចូលមកចំហៀងអូនឆ្លាមមកចំហៀងអូន មិនដែលឆ្លាមមកចំហៀងណារស់ទៀតទេ អញអូមកដោយមកចំហៀងណា វាមិនដែលមានឆ្លាមណាមកចំហៀងនៅរស់តែមកចំហៀងងាប់អស់អា មិនឆ្លាមត្រីអីណា ឆ្លាមអីចុះ ឆ្លាមស្បែកជើងម៉ាក់ឆ្លាមណា អញហើយអញអា អាឡូអាអា អាឡូ អាឡូអាអា ព្រោះដើរគៀមចៃមែនបី លីតាឯងលីតា សេចក្តីជូនដំណឹង អូពួកហែទៀនភាសានេះ ហែទៀនផ្សាយអែស្ដាប់អែអែមកមក អេ ស្ដាប់ស្ដាប់ អូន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 ជាផ្លូវគេផ្សាយចាំ អូ ស្ដាប់ នេះដង្ហែព្រះ នៅវេលាថ្ងៃស្អែកនេះអស់លោកលោកប្រុសស្រីនឹងជួបឈុតឆាកហ៊ុនថត់ពូពូឡាសូពីរោម ប្តីខ្ញុំប្តី ភ្លីផោមដល់មិនដឹងខ្លួន អូយមកចង់មកមក នេះចាំស្ដាប់អូនអូនចាំស្ដាប់អូនអូនណា អេបងសុំទោដង្ហែព្រះទៅណាបង ខួបកណាតអញអានេះ គួរកំណាត់គួរកំណាត់ប្តីខ្ញុំចា មែនអី មែនអីកទាញមក បាទកុំភ្លេចឯងកុំភ្លេចចូលរួមខួបកណាតអញណា គួរកំណាត់ប្តីខ្ញុំណា អញអាបានជើងធៀប ប្រពន្ធប្តីហ្នឹង អើឯង ជួយទៅអាខុបកណោតអញ ឯងតែអូធៀបអីត្រឹមត្រូវអាយកចំណេញ អូយ កាត់បន្ថយការចំណាយយកប្រាក់ចំណេញឯងកុំភ្លេចតើទៅឈប់រាប់អានឯង មែនហ្នឹងយក ភ្លេច ហ្នឹង ទេឯងមែន ឯងមែន គ្រាប់ ខុបកំណោតតែប្រកាសមេក្រូអា អេ ណែ អញមើលលេងចូលអឺ ប្តីវាស្អាតប្រពន្ធអាក្រក់ក្រក់មក អឺឲ្យមើលប្តីដូចព្រាដាមប្រពន្ធដូចព្រាដាមពោមិនទេ អញអាមាស់ជាអញក្បាលអាចជានេះ ដេញគេដើរប្រកាសហៅខួបកំណើតដូចអង្គាសបច្ច័យអា តានោះស្អីគេមានចប់មានអីធ្វើស្អី អ្នកកាប់ដីហ៎ អូតាងារមកកកោករស់ស៊ីកាប់ដីហ៎ ហើយស្មាកាប់ដីនឹងអន់អីកាប់ដីជួនកាលកាប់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 ប៉ះឡមាសប៉ះឡប្រាក់ អូ វាមិនថេដល់ថ្នាក់ហ្នឹងទេហ่า អូអញកាប់ឡើងឆ្កោសមដែរបានមួយដុំហ៎ អែអែអែស្គាល់ផ្ទះមីសយយើងនៅខាងបងភូមិយើង អូមីសយឡើងមីសយមីសានហ្នឹងអី អើក្មួយមីសោតហ្នឹង អឺឡើងបងបងបងមីសនហ្នឹងណា អើចៅតាសៀនហ្នឹង ពុនពុនមីសុចហ្នឹង អាហើយយាយយាយយាយសុំណាហើយយាយសុំអីនឹងសានហ្នឹងម៉ែអញ អូអើម៉ែម៉ែហែងមែនអត់ប្រាប់អញអានេះហ่ะ ស៊ីស៊ីនំចឹងដងធ្វើអត់ដឹងអានេះ ក៏ផ្ទះតែចាំបុរាណ អើហើយមើលអញកាប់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 ហើយមើលអញ ហើយនិយាយមិនដែរលើកលុកក្បាលលើកដៃលើកក្បាល មែនណាអញលុកលងអានេះប្រាបាទ លុកកាប់មែនអាចអាចនិយាយមកលឿនលឿនមកគេផ្ទះដៃអញគេសោគេផ្ទះដៃហើយនិយាយមកមកកាប់ឃើញអី ញ៉ាប់គេចាញ់អានេះ អាចចាញ់ថោឡើយ អាហ្នឹង អ្នកអ្នកខំកំណាត់អាជីមមកអើមក អើយ ម៉ែ ហៅបងអើយលឿនទីមកបងចេញមកបង ហើយថៃហ្នឹងលេងលេង មក បានតាន់បើកកម្មវិធីផងចាំបាច់ជួតតុកអីក្រាតតកតេទៅអើយចំណេញយកទៅណាំអស់អានេះសំណប់ចិត្ត យើងត្រូវស្អាតតិចយ៉ាងណាក៏យើងចំណាយអស់ជ្រុះមួយនេះណា ជ្រុះមួយម៉ែគេឲ្យហ្នឹងលក់ទៅធ្វើខួរកំណើតឯងអូភៀវមកហើយជំរាបសួរលោកបង អីអីណាមីក្រូអីណាអីណា បងខ្ញុំសុំចាប់ដៃ បុនបុននេះការអីឬបើស្អីគេអត់មាន ខួរកំណើតបងខួរកំណើត អីអីណាអីណាទៅ អត់ទេនេះអាប់ដេតមកទេ ឈុំមកសក្របសឹងបានហើយភ្ញៀវយូរមែន អីអីណា អញចង់ធ្វើឲ្យឯងរន្ធត់សบายចិត្តរំភើ សប្រាយប្តីខ្ញុំនេះ លាក់ទុកសិន ភ្ញៀវមកយកអី ខួបកំណើតធ្វើនៅហាងអីធ្វើនៅណា នៅនេះឯង អូធ្វើនៅហ្នឹងហ៎ នេះមាន កញ្ញាពេកឆ្លៀកខោតែបានជើងមកខាង ចូលមកចូលអូសុំជើងសុំជើង សុំជើង សុំជើងណាតោចាំចិត្តហ្នឹងឯងគាត់ទៅ ហើយ ហើយជួលលោកឲ្យត្រឹមត្រូវ មកហូប តុកឯងតុកការតុកអីអត់មានតុកមានអីទេ សប្រាយលក្ខណៈ អូផ្លិចឬដេត ងាប់បើអើយអញច្រឡំឆ្លៀកខោថ្មីមកផងអា អញបាននោះខោអីនេះអើយ មកជីវិត ឯងមិនអង្គុយហ៎ ចេញ មកក្រោយទៅគេថាអញអត់របៀប បង ទេ ឯងរៀបចានឲ្យភ្ញៀវបងរៀបចាន ណែណែណែ ហើយយកអីទៀតបង ទៅមកដុំខាងនោះហៅ អញកំងឯងអូនអូនយកធុងចំណងដៃអូ អត់អីទេ អូនធុងចំណងដៃថាគុំតន់អាយកមកអត់យកណែគេចងដៃឡើយអើយ បងឯងក៏ប្រាប់ខ្ញុំផងយកមកឲ្យហ្មងឯង និយាយកម្មវិធីអីគេនៅអត់យល់ អើយ ខួបកំណើតទេ អា birthday ឯង ខួបកំណើតស៊ីចឹង អើយចាតា អត់មានតុកអត់មានអីទេ កែ ធុងដងដៃ ចំណង ចំណងដៃ យក បងចាំបងឯងចង់ដៃឲ្យ ឯង ចាំ កុំភ័យស្រាក៏មានបងឯងក៏មាននេះកំប្លែអើ ពេលរៀបចំវាឲ្យមានគ្រឿងក្លែមមានទឹកមិនអីចុះវាសមរម្យហើយសម្រាប់កម្មវិធីរបស់យើងមួយហ្នឹងហ៎ ហូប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  ណែម្ដុំអញដុំ ហូបហូប ហើយ ដល់អាព្រាអីនៅណា ហើយអានេះជាលក់មួយអីគេ ចងដៃតិចតិចស៊ីហ្នឹងមក ឯងអត់ អេឈប់នោះធុងចំណងដៃ ឲ្យលើ ភ្លេចអានេះ ដាក់ស្រាដាក់ស្រា ស្រាស្រាស្រា បានជាលក់មួយទឹកអាសិចដល់ឆ្ងាញ់មក កាពះឯងដែកមែនណា ចដូនចតាឯងស៊ីតែសិច ដាក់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  ស៊ីទេ អូអូ ឈប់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 នោះធុង ធំចំណងដៃចាស់ហើយចាស់ទៀត មើលដល់ កុំម៉ាត់មក អូអាស្រាមធម្មតាឯងត្រាំសិតចលែនខ្លែណានាង ហ៎ អញអញអញ ចង់ថាស្រាហ្នឹងឆ្ងាញ់បង អូយពូសៃឆ្ងាញ់មក ខ្លួនខ្លួនមក ផងអស់គឺអានេះ បើតាម៉ាក់បិទមកឯង តោះ អេអញដងនេះមើលទៅវា អើ ម៉ាម៉ាបើម្ដងម៉ាអញបើម្ដង ងាងមក ចេះតែមានមក អើយ យ៉ាហែ អញ្ញា ហែតែមើលអញត ពូវាបឺតខ្យល់ហី បឺតខ្យល់មានអីទេអញដោះវ៉ាអត់ជូតមាត់ហើយ នេះមាត់ឯងស្អុយអានេះបានបាន ហេមិនមិនហេ បឺនមើលបឺនមើលហេអញឆ្ងល់ស្រាឡំគេចាំបាច់ដាក់កាពីអីហ៎ ណែ ពេក ទីអាសើបសើ អាពេកឯងបឺនមិន នេះ ឯងបឺនមិនមិន ស្រាឡំដាក់កាពីអីឆ្ងល់នេះ កឡោទឹកត្រីហ่ะធំរឿងទឹកត្រីទឹកត្រីហ่ะ អញឥឡូវអញសួររកកតិនមើលនៅណាកតិនណា អញ កតិនណា អញវែកមើលកតិនណា ម៉ែព្រែណា អានេះមាត់ដបមាត់កដងហ្នឹងមាត់កដងហ្នឹង អើចាប់មើលដឹង ហ្នឹងមាត់កដងហ្មង ណាណាមើលដែរ អាបកាច់ចាប់ដើមអើមើលវាយកកដាក់ក្នុងហ្នឹងមើល នេះ អីគេនេះ វ៉ា ពិធីកាត់នំ អូណកនំណកនំ អេកុំចង់អាកាត់នំ កាត់នំសិនបងកាត់នំសិន កាត់នំ នំគោកណារួមគ្នារួមគ្នា រួមគ្នា បងបែកបែកចាន សុំនៅកាត់ឯងជួយម្ចាស់កម្មវិធីទៀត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 ដល់ទៀតដល់ទៀត បងមកគ្នាជ្រៀងជួយបងប្តីខ្ញុំផង ដឹងអស់ណាស៊ីទេអាប៉ុណ្ណឹង ចាំហើយគឺ ខួបទៀត ចាស់ហើយមិន ខួបទៀត ចាស់ហើយមើលងាប់ទៀត ចាស់ហើយធ្វើខួបទៀតមិនចេះមក ចងដៃចងដៃ ចងដៃបង កម្មវិធីចប់សពគ្រប់ ចងដៃ អេដល់គោចងអេដល់គោចងផ្លែសិនមួយ ចងដៃ ចងដៃបងចងដៃ ហេអាម៉ាទៅណា ពួកណាញ់គេហៅបាច់ ចងដៃស៊ីស៊ីប៉ុណ្ណឹងឯងទៅផ្ទះអញឲ្យស៊ី4ដងចងដៃ ហាអើខ្ញុំជ្រៀងអត់ទាន់ចប់ទេ អ ចាំងហើយធ្វើឈួតទៀតចាំ ឯងមិនចងដៃអត់ចាំបាច់ជើងផា មកមកទឹកថៃញ៉ាំមកទឹកថៃ ជ្រូកម៉ែអញចែកឲ្យ ឯងហ្នឹងឯងហ្នឹងឯងហ្នឹងយើងឈុំមកអត់បើឯងថៃហ្នឹងឯង បងអើយអស់ហើយណោ បង ចប់ហើយបង ហើយវាមិនអាជីម អត់មានអាគេចង់ដៃមករៀល អត់ឈុំមួយទៀតបង ជីមអាជីមណាឥឡូវងើបឡើងមកនេះអញប្រាប់ឯងអារឿងកម្មវិធីគេមិនចេះតែបង្កើតបង្កើតទេសំខាន់គឺយើងទៅគេគេមកយើងបានគេជួយយើងហើយឯងនេះជាពិសេសយើងឲ្យតម្លៃភ្ញៀវណាអញ្ជើញគេមកមានតុកមានឆឹងមានចានមានអីឲ្យគេហូបតែដាក់ទៅវាមានតម្លៃ ខ្ញុំចង់ចំណេញច្រើន ឥឡូវឯងស្ទើហ៎ឥឡូវគ្រប់គ្រាន់នៅ អត់ស្ទើអស់ជ្រូកមួយហើយ បើស្ទើធ្វើទៀតទៅអាជីម ឈប់ហើយរៀងហើយ ឈប់ពេកអត់ឈុំមួយ បាទតម្រងរឿងកំ pl ែងខ្លីដែលសម្ដែងនៅក្រុមខ្ញុំបាននៅពេលនេះចប់តែប៉ុណ្ណេះបាទរកកំហុសឆ្គងពាក្យពេចន៍សម្ដីកាយវិការត្រង់ណាមិនសមរម្យសូមត្រង់ឯកឧត្តមបាទអរលោកលោកប្រុសស្រីមេត្តាខន្តីភេទោដល់ក្រុមកំ pl ែងខ្ញុំបាទផងបាទសូមអរគុណ បាទអរគុណច្រើនហើយពីកម្មវិធី